មកដឹងអំពីប្រវត្តិជីវៈប្រវត្តិក្នុងស្នាមក្រហមរបស់សម្តេចព្រះអគ្គមហាសង្គ្រីតនៃកម្ពុជាគឺសម្តេចទេពវង្សបងប្អូនជាទីគោរពរាប់អានទីបំផតព្រះអង្គទេពវង្សបានយាងសោយទីបង្គត់នៅក្នុងថ្ងៃទី26ខែកុម្ភៈឆ្នាំ2024នេះការយាងសោយទីបង្គត់របស់ព្រះអង្គបានបង្កឲ្យមានការចាប់អារម្មណ៍និងញាប់អល់ហើយក៏មានការសោកស្ដាយជាអនិច្ចកម្មការ ដែលមានការបាត់បង់ចំពោះប្រសងជន់ខ្ពួរនិងជាសម្ដេចសង្ខផងដែរដែលប្រអងបានយើងសោយទីបង្កត់នៅក្នុងប្រជជនមីយុគឺ93ព្រះវសាយ៉ាងណាមិញការយើងសោយទីបង្កត់របស់ប្រអងដោយโรកគៀវពៀតនេះគឺបានធ្វើឲ្យមានការសោកស្ដាយអំពីសํานាក់ប្រជាពលរដ្ឋនិងបរិស័ទទូតដែលថ្លប់គោរពនិងប្រតិបត្តិចំពោះប្រអង យ៉ាងណាមិញដូចនេះយើងមកស្ដាប់ជីវប្រវត្តិរបស់ព្រះអង្គទាំងអស់គ្នាដូចក្នុងកម្មវិធីប្រចាំទឹករបស់យើងរឿងចាំយូសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសម្តេចព្រះមហាសង្ឃរាជធិបតីគតិឧទ្ទិសបណ្ឌិតទេវវង្សបានប្រសោតនៅក្នុងថ្ងៃទី12ខែមករាឆ្នាំ1932នៅក្នុងភូមិត្រពាំងឈូកខំ គុំជិលស្រុកសៀមរាបនៃខេត្តសៀមរាបដោយមានបីដែប្រនាមទេពឈិតនិងក៏ដូចជាមេដាប្រនាមបិទ្ធ័តនៅក្នុងការរណៃនេះសម្តេចព្រះមហាសង្គ្រីតនៃកម្ពុជាសម្តេចទេពបងគឺជាសម្តេចព្រះសង្ឃខ្មែរមួយអង្គដែលត្រូវបានគេស្គាល់ថាព្រះអង្គបានមានស្នាមក្រហមនៅក្នុងការបង្កើតគណៈសង្គ្រោះកម្ពុជានិង lang veing kraoy pe dai samay kampuchea pracheathapatai yang na meing ka pi prachon ban 10 preah vosa nou knong chna 1941 somnai <laughs> ko trou ban preah baida ban chun oy te saksah asosah nang kanitasa nou wat ricabo sathat nou knong khaet siem reap lua do preah chon ban 16 preah vosa somnai <laughs> ko bou che samane nou knong somna preah អពជានឹងព្រះសមូនគណៈនឹងហិមៅយ៉ាងណាមិនជាព្រះចៅអតិកាវ័តរីចាបោប៉ុន្តែការបួសជាសមណេរនេះបានត្រឹមតែរយៈពេល9ខែទេក៏លោកបានលាចាកសិក្ខាបទមករកសីចិញ្ចឹមព្រះបិតារបស់ព្រះអង្គវិញនៅក្នុងឆ្នាំ1942 នៅពេលដែលប្រជជនបាន21ព្រះបសាសាសំដេចក៏បានបំពេញនៅឧបជានិងជាភិក្ខុនិងអំពីសំណាក់ព្រះឧបជាគឺព្រះសមុយគឺគណៈហិញម៉ៅរហូតដល់ប្រជជនបាន25ព្រះបសាសាព្រះគ្រូសមុយគណៈហិញម៉ៅក៏បានតែងតាំងភិក្ខុទេពងឲ្យធ្វើជាគ្រូសូតចំនួន ជំនួយការក្រៅតែអំពីការសិក្សាផ្នែកអសរសាស្ត្រនិងគណិតវិទ្យាព្រះអង្គក៏បានបញ្ចប់ការសិក្សាផ្នែកធម៌វិន័យទាំង3គម្រិតគឺថ្នាក់ត្រីតោឯកនិងព្រះអង្គក៏ចេះសូត្រវិន័យព្រះធម្មខៈយ៉ាងស្ទាត់ជំនាញនិងមានជំនាញខាងបង្ហាត់វិបស្សនាធរៈនិងក៏ដូចជា សមត្តកម្មឋានផងដែរយ៉ាងណាមិញនៅក្នុងសម័យខ្មែរក្រហមចាប់ពីឆ្នាំ1975ដល់ឆ្នាំ1979សំដេចក៏ត្រូវបានគេបង្ខំឲ្យផ្សឹកនិងត្រូវបានគេធ្វើបាបយ៉ាងធ្ងន់ធ្ងរដោយជាប្រជាជនស្លូតត្រង់ដូចទីទៀតដែលនៅក្នុងសម័យនោះព្រះជន្មនៃយុបាន45ព្រះពសា នៅពេលដែលប្រជាជនខ្មែរបានរួចផុតអំពីរបបខ្មែរក្រហមព្រះអង្គក៏បាននិមន្តទៅបួស lang វិញនៅក្នុងថ្ងៃទី19ខែកញ្ញាឆ្នាំ1979នឹងមានឋានៈជាគ្រូវិន័យធម៌នៅក្នុងវត្តអណ្ណាលោមនៅក្រុងភ្នំពេញចំពោះព្រះសមណៈស័កនិងសម្ដេចគឺត្រូវបានថ្វាយងារជាព្រះមហា សុមេធេធិទ្ធបតីនឹងជាសំដេចនាយកដោយសម្តេចជាសិមប្រធានក្រុមប្រឹក្សារដ្ឋកម្ពុជាក្នុងឆ្នាំ1991នៅឆ្នាំដដែលសម្តេចក៏ត្រូវបានតែងតាំងជាសម្តេចព្រះសង្គ្រាចគណៈមហានាយកនៃព្រះរាជាណាចក្រកម្ពុជាដោយព្រះរាជករតព្រះអករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុជាប្រមុខរដ្ឋ និងគឺជាព្រះប្រធានក្រុមប្រឹក្សាជាតិជន់ខ្ពួរលួមមកដល់ឆ្នាំ2006សម្តេចក៏ត្រូវបានតែងតាំងគឺជាសម្តេចព្រះអក្យៈមហាអរិជាធិបតីគឺសម្តេចមហាសង្គ្រាចនៃព្រះរាជានិចាកម្ពុជាដោយព្រះការណនាព្រះបាទសម្តេចព្រះបរមមនៀតនរោត្តមសីហមុនីនឹងបានទទួលនៅព្រះរាជានិចា អំពីសម្ណៈព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហមុនីឲ្យព្រះរាជសាស្ត្រនិងផ្លတ်យុជាពិសេសគួរបញ្ជាក់ផងដែរថាសម្តេចអគ្គមហាសង្ឃរាជធិបតីកតេឧបេបណ្ឌិតទេពគង់គឺសម្តេចព្រះមហាសង្ឃរាជនៃប្រិរីជានិច្ចកម្ពុជាបានយាងសោយទីបង្គន់នៅក្នុងវិល្លិមម៉ុង5និង40នីតិលងៀង ថ្ងៃទី26ខែកុម្ភៈឆ្នាំ2024នេះនៅក្នុងជនមេយុ93ព្រះពុស្សានៃព្រះវិហារវត្តអណ្ណឡោមនេះគឺជាការសោយទីបង្គន់របស់ព្រះអង្គដែលក compong <coughs> តែបង្កឲ្យមានការចាប់អរំយ៉ាងខ្លាំងដូចចំណព័រមេននេះមានបំណងដើម្បីទៅទួបបាននូវព័រមេនថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe នឹង like